បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំសូមបង្ហាញនៅសកម្មភាពដាក់តុសិស្សចំនួន67តុទៅខាងសាលាបឋមសិក្សាទ្រានៅខាងខេត្តព្រៃវែងបងប្អូនតុនេះដែរជាប្រភេទតុមានថតបងប្អូនហើយជាຂະຫນាតសិស្សបឋមអញ្ចឹងបងប្អូនតុសិស្សខាងបងប្អូនមានពីរຂະຫນាតបងប្អូនសិស្សបឋមហើយនិងសិស្សវិទ្យាល័យបងប្អូនហើយពណ៌នៅក្នុងវីដេអូនេះគឺជាពណ៌ធម្មជាតិបងប្អូនយើងប្រើជាមួយនឹងឈើកស៊ូគៀបដែលមានកម្រាស់1ហ៊ុន8លីបងប្អូន ក្រាស់មែនទែនក្រាស់ជាងក្តារពុំទៅទៀតហើយចំពោះសាច់ឈើយើងបាញ់ទ្រនាប់មួយតង់ហើយយើងបាញ់ថ្នាំរលោងមួយតង់ទៀតចឹងបងប្អូនធ្វើឲ្យសភាពតុគឺមានផ្ទៃរលោងស្អាតដូចក្នុងវីដេអូអញ្ចឹងបងប្អូនចំពោះតួអក្សរខាងមុខបងប្អូនចង់បានពណ៌សក៏បានពណ៌ខៀវដូចក្នុងវីដេអូក៏បានដែរបងប្អូនឆ្អឹងដែករបស់តុបងប្អូនចង់បានពណ៌ខ្មៅក៏បានចង់បានពណ៌សក៏បានដែរបងប្អូនហើយវីដេអូនេះដែរគឺជាសកម្មភាពចាប់តាំងពីយើងលើកដាក់ឡានរហូតទៅដល់យើងទម្លាក់នៅខាងសាលាបឋមសិក្សាអញ្ចឹងបងប្អូនបើបងប្អូនក៏ដូចជាលោកគ្រូអ្នកគ្រូមានតម្រូវការតុសិស្សបងប្អូនអាចធ្វើការកម្មង់បាន ខាងបងប្អូនមានច្រើនម៉ូដបងប្អូនមានប្រភេទអត់ថតក៏មានមានថតតុក៏មាននិងមានលក់ឈុតតុគ្រូកៅអីសិស្សកៅអីនិស្សិតក្តារខៀនកញ្ចក់ផងដែរបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ3ប្រព័ន្ធខាងលើឬ chat មក Facebook Page ឬ Telegram របស់យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា។